បាទមិសុបងប្អូនទាំងគ្នានឹងថ្ងៃនេះគ្រូមកបន្តវីដេអូរបស់យើងបន្តទៀតអូខេចំពោះវីដេអូមុនបងប្អូនប្រកាសជាបានមើលវីដេអូគ្រូហើយគ្រូបរៀននិយាយពីអីគេតែកូនដូចគ្នាអញ្ចឹងការមើលវីដេអូមុនគឺមានដំណោយទី1ដំណោយទី2ឥឡូវថ្ងៃនេះដែរគឺចូលដល់ដំណោយទី3ព្រោះអាហ្នឹងបើយើងចេះលក្ខខណ្ឌរបស់វាទាំងអស់ទៅងាយស្រួលក្នុងការធ្វើលំហាត់មែនទែនអូខេអញ្ចឹងគូរំលឹកបន្តិចទៅដំណោយទី1របស់យើងកាលពីវីដេអូមុនបងប្អូនមើលប្រកាសជាបានយល់ហើយអានឹងគឺយើងរកអីគេយើងរកបានតែមុំ2ប៉ុនគ្នាគឺមុំ2ស្មើគ្នាយើងអាចសន្និដ្ឋានថាតែកោណ2នេះគឺដូចគ្នាបានអូខេចំពោះដំណោយទី2គឺអីគេយើងអាចរកបានជ្រុងទាំង2សមាមាត្រដូចគ្នាទៅគឺមានតម្លៃស្មើគ្នាហើយនឹងមានមុំមួយទៀតវាមានរង្វាស់ស្មើគ្នាអូខេយើងសន្និដ្ឋានថាតែកោណ1គឺដូចគ្នាអញ្ចឹងសួរថាដំណោយទី3នេះតែយើងយកសមត្ថកម្មប៉ុន្មានដើម្បីអាចសន្និដ្ឋានថាតែកោណ1ដូចគ្នាអូខេចំពោះរូបនេះគឺមានរូបតែកោណ ABC និងតែកោណ A' B' B' អញ្ចឹងតែកោណ A' B' C' នេះគឺយើងអាចសន្និដ្ឋានថាវាដូចគ្នាយើងប្រើករណីដំណោយទី3អញ្ចឹងក្នុងដំណោយទី3គួរអត់មានអោអីទាំងអស់អញ្ចឹងមានន័យថាគួរអាចយកតម្លៃជ្រុងអញ្ចឹងជ្រុងវាអត់ប្រកាសថាស្មើគ្នាទេឲ្យតែជ្រុងដែលត្រូវគ្នាហើយវាសមាមាត្រគ្នាមានរង្វាស់ស្មើគ្នាគឺយើងអាចសន្និដ្ឋានថាតែកោណ1ដូចគ្នាអញ្ចឹងសួរថាជ្រុងណាដែលត្រូវគ្នាឥឡូវគ្រូមើលជ្រុង AB វាត្រូវជាមួយនឹងអីគេជាមួយនឹងជ្រុង A' B' ហើយជ្រុង AC របស់យើងវាត្រូវគ្នាជាមួយនឹងអីគេវាត្រូវគ្នាជាមួយនឹងជ្រុង A' C' ហើយជ្រុង BC គឺវាត្រូវគ្នាជាមួយនឹងជ្រុងអីគេជ្រុង B' C' អូខេបើយើងចេះមើលត្រូវខាងម្ដងហើយយើងអាចទាញសមាមាត្របានអូខេសមាមាត្រវាគឺសមាមាត្រអីគេគឺ AB នេះនៅលើអីគេជ្រុងដែលត្រូវគ្នាគឺជ្រុង A' B B' អញ្ចឹងគឺ A' B B' អញ្ចឹងវាសមាមាត្រតមួយទៀតគឺសមាមាត្រតមួយទៀតជាមួយជ្រុងមួយទៀតគឺជ្រុង AC តោះជ្រុង AC វាត្រូវគ្នាជាមួយនឹង A' C C' ហើយមួយទៀតគឺជ្រុងចុងក្រោយគេគឺជ្រុង B BC អញ្ចឹងគឺជ្រុង BC វាត្រូវគ្នាជាមួយនឹងជ្រុងអីគេជ្រុង B' C C' អូខេអញ្ចឹងបើសិនតែយើងអាចសមាមាត្រជ្រុងទាំង3នៃតិកោណគឺមានតម្លៃតែ1មានន័យថាស្មើនឹង K ដូចគ្នាអញ្ចឹងយើងសន្និមត់ឬក៏សន្និដ្ឋានថាត្រីកោណនឹងគឺជាត្រីកោណដូចគ្នាអញ្ចឹងមានន័យថាបើយើងគិតទៅលើសមត្ថកម្មដែលយើងរកអញ្ចឹងសមត្ថកម្មគឺអីគេគឺនេះជ្រុងទាំង3នឹងគឺយើងសមាមាត្រគ្នាទៅអានឹងគឺជាសមត្ថកម្មអញ្ចឹងមានយើងរកបានសមត្ថកម្មប៉ុណ្ណឹងគឺយើងអាចសន្និដ្ឋានបានតិកោណ2នេះគឺតិកោណ ABC និងតិកោណ A' B' C' ជាតិកោណដូចគ្នាអូខេឥឡូវយើងកុំឲ្យខាត់ពីយុយើងបន្តទៀតយើងគិតមើលទៅលើតិកោណនឹងអញ្ចឹងនៅពីនៃការរកគឺយើងរកសមត្ថកម្មឲ្យបាននេះគេបានប៉ុណ្ណឹងតោះឥឡូវគូសេខាងក្រោមនេះទៅអញ្ចឹងសមត្ថកម្មវាខាងណាសមត្ថកម្មវាគឺអានឹងតែម្ដងតោះអូខេអញ្ចឹងសមត្ថកម្មរបស់វាគឺ AB នៅលើគេនៅលើ A' B' តោះស្មើនឹងគេទៀត AC នៅលើគេនៅលើ A' C C' ពោះអាហ្នឹងសុទ្ធតែជាជ្រុងដែលត្រូវគ្នាតោះស្មើនឹងអីទៀតស្មើនឹងជ្រុងចុងក្រោយគេគឺជ្រុង BC នៅលើអីគេនៅលើ B' C C' អញ្ចឹងយើងឲ្យស្មើនឹងតម្លៃ K ណាមួយឬក៏តម្លៃ T ណាមួយក៏បានដែរឲ្យតែវាស
្មើគ្នាទាំង3បានព្រោះអានេះវាជាចំនួនពិតចំនួនពិតមានន័យថាវាអាចជាលេខនឹងអីអូខេតោះអញ្ចឹងពេលដែលយើងសន់សមត្ថកម្មយើងបានប្រប៉ុណ្ណឹងហើយយើងអាចសន្និដ្ឋានបានថាត្រីកោណនឹងគឺជាត្រីកោណដូចគ្នាអញ្ចឹងត្រីកោណដូចគ្នាគឺយើងទៅសេដូចដំណុចទី1ដូចដំណុចទី2ដូចគ្នាដែរគឺត្រីកោណនឹងគឺដាក់រូបត្រីកោណទៅអោះតោះត្រីកោណ A B C ដូចនឹងត្រីកោណនឹងតោះដូចនឹងត្រីកោណ A prime B prime ហើយនឹង C C prime តោះឥឡូវការទាញវិបាកមកណតាមពិតទាញវិបាកយើងជាញបើសិនតែយើងប្រើសមត្ថកម្មមួយណាក៏បានដែរតើកំណត់ទី1ដំណុចទី2គឺវាអត់ខុសគ្នាប្រហែលទេអញ្ចឹងក្រៅពីសមត្ថកម្មគឺវិបាកចំពោះត្រីកោណនីធាតរបស់វាមានន័យថានេះគឺជាមុំអានេះគេហៅថាធាតមុំអានេះក៏ធាតមុំមុំមុំដូចគ្នាអូខេអញ្ចឹងអ្វីដែលយើងដឹងថាត្រីកោណនេះគឺមានធាតមុំហើយទីមួយទៀតគឺធាតជ្រុងរបស់វាអញ្ចឹងមុំហើយនឹងជ្រុងយើងនិយាយដល់កំពូលទៀតតែមិនតែឥឡូវគូនិយាយត្រឹមតែមុំហើយជ្រុងអញ្ចឹងបើក្នុងសមត្ថកម្មរបស់យើងនិយាយពីធាតរបស់វាគឺត្រឹមតែជ្រុងអញ្ចឹងវិបាកគឺអាចទាញបានគេទាញចេញឲ្យមុំវាម្ដងអូខេអញ្ចឹងបើជ្រុងវាសមាធិគ្នាប៉ុណ្ណឹងអញ្ចឹងវិបាកគឺអ្វីដែលនៅសល់អ្វីដែលនៅសល់គឺមុំទាំង3របស់វានឹងអីអានេះគឺជាវិបាកដែលយើងរកតោះអញ្ចឹងមុំទាំង3គឺមានមុំអីគេគឺមុំ A ឥឡូវគូដាក់ជាងទៅស្មើនឹងមុំ A A prime តោះហើយមួយទៀតគឺមុំ B អូខេមុំ B ស្មើទៅនឹងមុំ B B prime តោះហើយនឹងមុំ C ស្មើនឹងមុំ C C prime អូខេអញ្ចឹងអានេះគឺវិបាកដែលយើងទាញពីអ្វីដែលនៅសល់របស់តៃកូនទាំង2តោះអូខេអញ្ចឹងនៅពេលដែលយើងមានសមត្ថកម្មយើងអាចសន្និដ្ឋានវាបានហើយយើងអាចទាញវិបាកវាបានអញ្ចឹងករណីនេះបើសិនតែយើងចង់ប្រើដំណុចទី1ទី2ឬក៏ដំណុចទី3ក៏ដោយនៅពេលដែលយើងបានសមត្ថករណីសំណួរអីផ្សេងគឺយើងយកសមត្ថកម្មនេះប្រើដូចគ្នាអញ្ចឹងអាសមត្ថកម្មនេះមានន័យថាបើយើងចង់រកប្រវែងជ្រុងមួយណាគឺយើងទាញចេញពីសមត្ថនឹងអញ្ចឹងដើម្បីរកគិតនីប្រវែងជ្រុងឬក៏បង្ហាញផ្សេងៗសូមប្អូនចងចាំមកកន្លែងខាងនេះមានន័យថាទោះវាជាសមត្ថកម្មក៏ដោយបើសិនតែករណីដំណុចទី1ទី2ក៏យើងទាញវាអានឹងក៏ជាវិបាកដែរអញ្ចឹងបើសិនតែលំហាត់នឹងគេចង់បានប្រវែង BC ឬក៏ AC ឬក៏ AB ដែលគេប្រាប់នៅប្រវែងជ្រុងណាមួយគឺយើងយកអានឹងមកប្រើវិញតែអ្វីដែលយើងទាញសមត្ថកម្មនឹងការសន្និដ្ឋាននឹងការវិបាកគឺយើងទាញបែបនេះក្នុងករណីដំណុចទី3អូខេអញ្ចឹងបងប្អូនមើលហើយអាចយល់អត់កន្លែងនឹងបើសិនតែអាចនេះបានយើងអាចអនុវត្តលំហាត់ទាំងអស់គ្នាព្រោះអានឹងនៅពេលដែលយើងយល់ពី concept នៃការទាញឬក៏មើលជ្រុងហើយរបៀបនៃការសន្និដ្ឋានហើយទាញវិបាកគូជឿថាបងប្អូនងើយក្នុងការដោះស្រាយលំហាត់ដោយសារតែពេលដែលយើងដោះស្រាយលំហាត់ទៅយើងមើលថាអូក្នុងសមត្ថកម្មនឹងគឺយើងអាចដឹងតែប្រមាណជ្រុងឯងអញ្ចឹងយើងអាចដឹងមុំឯងអញ្ចឹងយើងអាចរយជ្រុងបានក៏យើងអាចប្រៀបធៀបទៅក៏នឹងបានដូចគ្នាដែរអូខេចំពោះវីដេអូនឹងគ្រូបង្ហាញពីរូបមន្តប៉ុណ្ណឹងសិនហើយចំពោះលំហាត់គ្រូនឹងបញ្យលនៅវីដេអូបន្តទៀតអញ្ចឹងគ្រូសង្ឃឹមថាបងប្អូនមើលវីដេអូនឹងហើយអាចយល់បានច្រើនហើយអាចនឹងអនុវត្តលំហាត់បន្តជាមួយគ្រូបានទៀតអូខេអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នា